មានឈ្មោះពិតថាស៊ីនទេពព្រឹកកើតនៅថ្ងៃទី22ខែធ្នូឆ្នាំ1993នៅរាជធានីភ្នំពេញទេពព្រឹកគឺជាតារាចម្រៀងដែលអាចច្រៀងបានទាំងបទបែបមនោសញ្ចេតនានិងរ៉េបនាងគឺជាកូនស្រីច្បងនៅក្នុងចំណោមបងប្អូនប្រុសស្រី2នាក់ទេពព្រឹកត្រូវបានគេស្គាល់ថាជាចៅទួតរបស់លោកយាយស្រាំប៉ាអ្នកចម្រៀងអាយ៉ៃដ៏ល្បីល្បាញនៅក្នុងទសវត្សរ៍ឆ្នាំ50រហូតដល់ទសវត្សរ៍ឆ្នាំ70ដោយមានដងសិល្បៈតាំងពីកំណើតនិងមានចិត្តស្រឡាញ់បូករួមនឹងភាពក្លាហានផងនោះជំរុញឲ្យទេពព្រឹកចាប់ផ្ដើមអាជីពចម្រៀងតាំងតែពីមានអាយុ9ឆ្នាំដោយនាងបានឡើងសម្ដែងនៅលើកដំបូងក្នុងកម្មវិធីទូរទស្សន៍ជាតិកម្ពុជានៅក្នុងឆ្នាំ2000នាងបានទទួលបានជ័យលាភីលេខ1នៅក្នុងកម្មវិធីប្រឡងចម្រៀងសម័យតម្លៃនៃទេពកោសល្យរបស់ទូរទស្សន៍ប៉ុស្តិ៍លេខ9នៅអាយុ12ឆ្នាំនាងបានចូលរួមថតភាពយន្តឲ្យក្រុមហ៊ុន Hollywood មួយដែលកាលនោះគេមកថតនៅក្នុងស្រុកខ្មែរនៅក្នុងឆ្នាំ2008ទេពព្រឹកត្រូវបានផលិតកម្មរស្មីស្ទឹងសង្កែជ្រើសរើសធ្វើជាតារាចម្រៀងដែលកាលនោះនាងមានវ័យទៅតែ16ឆ្នាំប៉ុណ្ណោះនាងបានចាក់ចេញពីផលិតកម្មរស្មីស្ទឹងសង្កែនៅអំឡុងឆ្នាំ2009ក្រោយមកទេពព្រឹកបានបង្ហាញខ្លួនជាតារាចម្រៀងថ្មីនៅក្នុងផលិតកម្ម TV Productionបោះជំហានចូលក្នុងផលិតកម្មថ្មីមិនបានប៉ុន្មាននាងក៏ប្រកាសផ្អាកពីសិល្បៈនិងបាត់មុខរហូតដល់ឆ្នាំ2011ទើបនាងលេចមុខមកជាតារាចម្រៀងកងត្រាប្រចាំផលិតកម្មរស្មីហងមាសបោះជំហានចូលនៅក្នុងផលិតកម្មរស្មីហងមាសភ្លាមទេពព្រឹកបានចាប់ដៃគូជាមួយនឹងតារាចម្រៀងពេញដោយបទពិសោធន៍នោះគឺលោកឆនសវណ្ណរេកដើម្បីសាងមុខមាត់និងប្រជាប្រិយភាពដោយការរំពឹងទុកមែននាងបានផ្ទុះកាន់តែខ្លាំងនៅក្នុងពិភពសិល្បៈចម្រៀងដោយសារតែនាងក្តោបបានប្រជាប្រិយភាពយ៉ាងឆាប់រហ័សនិងបានជៀបចូលទៅក្នុងការចងចាំរបស់អ្នកគាំទ្រយ៉ាងលឿនតាមរយៈបទចម្រៀងមនោសញ្ចេតនានិងបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍លាយឡំស្ទីលរាំប្លែកៗតែទោះយ៉ាងណាជីវិតនៅក្នុងវិថីសិល្បៈមិនងាយស្រួលឡើយតែបុព្រឹករស់នៅក្នុងការប្រកួតប្រជែងយ៉ាងស្វិតស្វាញជារៀងរាល់ថ្ងៃបុព្រឹកត្រូវបានរងការរិះគន់ជាបន្តបន្ទាប់ទៅលើការតបតែងខ្លួននិងក្បាច់រាំសិចស៊ីហួសហេតុពេកហើយក៏ត្រូវបានរិះគន់លើរូបរាងនិងរឿងមួយចំនួនទៀតផងដែររឿងហេតុខាងលើមិនបានធ្វើឲ្យបុព្រឹកភ័យខ្លាចនោះឡើយផ្ទុយទៅវិញនាងរត់តែប្រឹងហាត់ច្រៀងហាត់រាំនិងរកស្ទាយថ្មីស្លៀកពាក់និងការលេងខ្លួនថ្មីប្លែកៗជារៀងរាល់ថ្ងៃទោះជាយ៉ាងនេះក្តីក៏នាងនៅតែបន្តមានការរិះគន់ផ្សេងៗបន្តកន្ទុយគ្នាធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តនាងជាខ្លាំងនៅក្នុងឆ្នាំ2016ទេពព្រឹកក៏បានចូលប្រឡងនៅក្នុងកម្មវិធីកំពូលតារាចម្រៀងអាជីពកម្រិតពិភពលោក I Am a Singer Cambodia រដូវកាលទី1តែគួរឲ្យសោកស្ដាយនាងត្រូវបានធ្លាក់ចេញពីកម្មវិធីតាំងតែពីការជំរុះដំបូងធ្វើឲ្យនាងរងការសាយចំអកនិងរិះគន់យ៉ាងខ្លាំងពីមហាជនបុព្រឹកធ្លាប់ត្រូវបានហ្វេនយករូបថតរបស់នាងដាក់នៅក្នុងស៊ុំខ្មោចជារឿងមួយដ៏សែនឈឺចាប់បំផុតដែលនាងបានជួបរឿងនេះខណៈដែលកំពុងតែច្រៀងនៅលើឆាកហើយមានហ្វេនមួយបានយកស៊ុំខ្មោចដោយដាក់រូបនាងឲ្យទាំងនាងនៅលើឆាកតែម្ដងនៅពេលនោះដែរបុព្រឹកពិតជាស្រឡាំងកាំងខ្លាំងបំផុតនិងស្ទើរតែស្រក់ទឹកភ្នែកព្រោះឈឺចាប់មិននឹកស្មានថាមានហ្វេនគិតអាក្រក់លើនាងបែបនេះជាមួយគ្នានេះផងដែរបុព្រឹកក៏បាន live វីដេអូនិយាយពីហេតុការណ៍នោះដែរតែក្រោយមកប្រហែលជាមិនចង់មានរឿងធំដុំផងនាងក៏បានលុបវីដេអូនោះចោលវិញទៅបុព្រឹកក៏ធ្លាប់មានជនអនាមិកកាត់តរូបភាពរបស់នាងបែបអាភាសហើយនៅពេលនោះរូបថតទាំងអស់នោះត្រូវបានសាយភាយយ៉ាងខ្លាំងដែលធ្វើឲ្យនាងស្ទើរតែគ្មានកម្លាំងធ្វើការបន្តទៀតក្នុងនោះបើទោះបីជានាងជាយាមបកស្រាយថារូបភាពកាត់តរបស់នាងនោះមិនមែនជាការពិតទេតែនៅតែទទួលបានមតិមិនល្អពីមហាជនដដែលមិនតែប៉ុណ្ណោះនាងក៏ត្រូវបានគេចោទថាជាពស់ក្រោយចាប់ដៃគូជាមួយនឹង G David ហើយនៅពេលនោះនាងក៏ត្រូវគេជេរស្ដីឌឺដងផ្លែផ្កាមិនតិចនោះទេតែដោយសារតែទង្វើល្អៗរឿងទាំងនោះក៏ត្រូវបានសាបរលាបបន្តិចម្ដងនិងស្ងាត់មកទល់ពេលនេះរឿងដែលមិននឹកស្មានមួយទៀតនោះបុព្រឹកធ្លាប់បានទទួលកាដូដែលពោពេញទៅដោយអង្ក្រងដែលមានហ្វេនដាក់អង្ក្រងជាច្រើននៅក្នុងកាដូរឿងមួយនេះមិនសូវជាមានអ្នកណាដឹងប៉ុន្មានទេព្រោះនាងមិនដែលប្រាប់អ្នកណាឲ្យមកអាណិតនាងរឿងដ៏កក្រើកនិងធំបំផុតសម្រាប់ឆាកជីវិតរបស់ទេពព្រឹកដែលជាលើកទី1មានមនុស្សមកជះស្រាបៀរលើរូបនាងទាំងដែលគេទាំងពីរនាក់មិនដែលមានចំនួនឬប៉ះសម្ដីគ្នាសូម្បីតែបន្តិច
ប៉ុន្តែរឿងនេះត្រូវបានដោះស្រាយចប់សពគ្រប់បន្ទាប់ពីបុរសនោះព្រមទទួលកំហុសនិងព្រមសងសំណងចំនួន$10,000ទៅកាន់រូបនាងនៅក្នុងឆ្នាំ2018 ជីដាវីតប្រកាសផ្ដាច់ខ្លួនមកជាតារាចម្រៀងឯករាជ្យដែលលោកនៅតែបន្តទំនាក់ទំនងជាមួយនឹងទេពព្រឹកនៅក្បែរការពារមើលថែនាងរហូតដោយសារតែកម្លាំងចិត្តដ៏ធំធេងពីដាវីតដែលជាគូស្នេហ៍ទើបអាចធ្វើឲ្យទេពព្រឹកបន្តដំណើរនៅលើវិថីសិល្បៈនេះមិនយូរប៉ុន្មានបុព្រឹកក៏បញ្ចប់កងត្រានៅក្នុងផលិតកម្មហើយមកធ្វើជាតារាចម្រៀងឯករាជ្យជាមួយនឹងដាវីតចាប់តាំងពីពេលនោះមកតារាចម្រៀងឯករាជ្យទាំងពីរក៏បានក្លាយជាគូស្នេហ៍ពេញមុខមាត់ហើយជីដាវីតក៏ធ្លាប់ប្រកាសប្រាប់ឲ្យអ្នកសារព័ត៌មានបានដឹងថាពួកគេមានគម្រោងរៀបការជាមួយគ្នាដើម្បីបញ្ចប់ពាក្យថាស្នេហាคล้ายៗនិងពាក្យចចាមអារ៉ាប់គូស្នេហ៍ទាំងពីរនេះបានដឹកដៃគ្នាទៅដើរកម្សាន្តនិងថតរូប pre-wedding យ៉ាងផ្អែមល្ហែមនៅកោះ Maldives អំឡុងឆ្នាំ2019ថ្មីបើការរិះគន់នៅតែបន្តកើតមានក៏ទេពព្រឹកហាក់មិនខ្វល់ហើយនាងនៅតែបន្តផលិតបទថ្មីៗនិងចេញរាំច្រៀងតាមការប្រគំតន្ត្រីដើម្បីរកប្រាក់ចំណូលដោយធម្មតានៅកំឡុងកើតការរាតត្បាតជំងឺ COVID-19 បុព្រឹកបានងាកមកធ្វើវីដេអូញ៉ាំអាហារនិងទទួលប្រម៉ូទផលិតផលនៅតាមបណ្ដាញសង្គមដើម្បីកំដរអារម្មណ៍និងរកប្រាក់ចំណូលខ្លះៗជាមិនផុតបុព្រឹកនៅតែទទួលបានការរិះគន់ថាជាតារាធ្លាក់កូដនិងរងការរិះគន់យ៉ាងចាស់ដៃរឿងបំផុសគេឲ្យហូបដំបងយក្សជាមួយនឹងអំបិលម្ទេសទោះព្យុះភ្លៀងបោកបក់ផាត់រសាត់ដល់ទីណាក៏បុព្រឹកនៅតែតស៊ូជំនះរាល់ឧបសគ្គផ្សេងៗរហូតមកដល់បច្ចុប្បន្នតែបុព្រឹកសុកចិត្តលក់រថយន្តទំនើប2គ្រឿងដើម្បីផលិតបទវីរនារីហើយជាលទ្ធផលបទនេះក៏ផ្ទុកការគាំទ្រនិងសរសើរពេញប្រទេសនិងឆក់បានពានរង្វាន់ពិសេស3ពីកម្មវិធី Play Music Award ឆ្នាំ2022ជីវិតជាបុគ្គលសាធារណៈមិនងាយស្រួលដោយការមើលឃើញផ្អែមល្ហែមជាមួយគូស្នេហ៍សុកបុព្រឹកត្រូវបានគេតេស្តដៀលថានាងមានផ្ទៃពោះមុនរៀបការតាមប្រពៃណីតែនាងនិងគូស្នេហ៍មិនបានខ្វល់ខ្វាយនឹងការរិះគន់ឡើយព្រោះមានមនុស្សជុំវិញខ្លួនជាច្រើននៅចាំសាទរសមាជិកដំបូងរបស់អ្នកទាំងពីរបុព្រឹកក៏ធ្លាប់បានបញ្ជាក់ឲ្យថាទោះបីពួកគេមិនទាន់បានរៀបការតែពួកគេបានសែនព្រេនមានចាស់ទុំដឹងឮទាំងសងខាងព្រមទាំងមានអេតាស៊ីវិលរួចហើយដែរគ្រាន់តែមិនបង្ហាញជាសាធារណៈតែប៉ុណ្ណោះអំឡុងពេលពោពោបុព្រឹកនៅតែឆ្លៀតផលិតបទ Goddess លើកតម្កើងពីភាពជាស្ត្រីនិងគុណតម្លៃរបស់ម្ដាយទាក់ទាញចិត្តមហាជនជាខ្លាំងតាមរយៈស្នាដៃនិងគុណភាពដ៏ត្រជាក់ភ្នែកនៃ MV បទវីរនារីធ្វើឲ្យបុព្រឹកបានឆក់យកតំណែងជាអ្នកតំណាងរបស់ក្រុមហ៊ុនហនុមាន Beverages នៅក្នុងឆ្នាំ2023ទេពបុព្រឹកបានផ្ដល់កំណើតឲ្យកូនប្រុសដំបូងរបស់នាងដែលមានឈ្មោះថាទេបច្ចវរៀបហៅក្រៅថា Albert នៅក្នុងឆ្នាំ2023ទេពបុព្រឹកនិងជីដាវីតបានចូលរួមនៅក្នុងកម្មវិធី Fashion Week ពីរដងផ្ទួនគ្នាគឺ Brand D&G នៅក្នុងប្រទេសអ៊ីតាលីនិង Fashion Week របស់ Brand Elisa ដែលធ្វើឡើងនៅទីក្រុង Paris ប្រទេសបារាំងគួរបញ្ជាក់ឲ្យដឹងដែរថាកម្មវិធី Fashion Week ដែលធ្វើឡើងបែបនេះគឺជាកម្មវិធីអញ្ជើញចូលរួមបែប VIP ពី brand អន្តរជាតិធំៗផ្ទាល់ដែលភាគច្រើនមានវត្តមានពីមហាសេដ្ឋីលំដាប់ពិភពលោកអ្នកអភិជននិងតារាអន្តរជាតិនៅក្នុងគោលបំណងបង្ហាញ fashion ថ្មីៗដែលនឹងពេញនិយមនៅថ្ងៃអនាគតនៅក្នុងឆ្នាំ2024បុព្រឹកបានរៀបចំព្រឹត្តិការណ៍សម្ពោធ MV ចម្រៀងទេវរាជដែលបានធ្វើឲ្យកក្រើកអស់ពិភពសិល្បៈដោយមានវត្តមានសិល្បករថ្មីចាស់រាប់រយនាក់ចូលរួមអបអរសាទរព្រមទាំងតុបតែងខ្លួនយ៉ាងស្រស់ស្អាតមានទាំងបែបសម័យនិងបុរាណបូកបញ្ចូលគ្នាក្រៅពីបង្ហាញសមិទ្ធផលថ្មីដ៏ប្រណិតទេពបុព្រឹកក៏បានបញ្ជាក់ប្រាប់ថាថវិកាដែលបានពីការលក់សម្បត្តិជាង$20,000រួមជាមួយនឹងថវិកាផ្ទាល់ខ្លួនរបស់នាងនិងស្វាមី$2,000គឺបានប្រគល់ជូនសាលាមធ្យមវិចិត្រសិល្បៈដើម្បីទុកសម្រាប់បណ្ដុះបណ្ដាលសិល្បៈវប្បធម៌បើទោះបីជានាងមិនធ្លាប់បានចូលរួមសិក្សានៅសាលានេះក្តីប៉ុន្តែក្តីស្រឡាញ់និងការមើលឃើញពីទុក្ខលំបាកនៅក្នុងសាលានេះបានធ្វើឲ្យនាងមិនអាចឈប់មើលរំលងបាននៅក្នុងឆ្នាំដដែលនោះតែបុព្រឹកនិងលោកជីដាវីតក៏បានចូលរួមព្រឹត្តិការណ៍បង្ហាញម៉ូដដ៏ធំមួយតាមរយៈការអញ្ជើញរបស់ម្ចាស់ brand សម្លៀកបំពាក់ល្បីឈ្មោះមួយដែលរៀបចំឡើងនៅសហរដ្ឋអាមេរិកនៅក្នុងទីក្រុងញូវយ៉ក
នៅក្នុងឆ្នាំ2025បុព្រឹកនិង G David បានរៀបចំកម្មវិធី Save the Date ប្រកាសពីការបរិច្ឆេទនៃថ្ងៃមង្គលការរបស់គេទាំងពីរគឺនឹងធ្វើឡើងនៅថ្ងៃទី7 ខែមិថុនាក្នុងឆ្នាំ2025តែបុព្រឹកមិនត្រឹមតែមានឈ្មោះល្បីល្បាញនៅក្នុងសង្គមសិល្បៈនោះទេនាងក៏មានការកាក់កបខ្លាំងទៅលើចំនួនបន្ទាប់ពីបានបើកហាងតខ្លួនបន្ថែមពីលើការងារសិល្បៈដោយហាងទី1ជាប្រភេទលក់គ្រឿងសម្អាងនិងហាងមួយទៀតជាប្រភេទលក់សម្លៀកបំពាក់ដែលមានឈ្មោះថា Ditway ដែលបានបណ្ដាក់ទុនរួមគ្នាជាមួយនឹង G David ស្របពេលនោះដែរទេបុព្រឹកក៏ជា BA តំណាងផលិតផលរបស់ក្រុមហ៊ុនមួយចំនួននៅក្នុងប្រទេសកម្ពុជាផងដែរចាសសូមអរគុណសម្រាប់ការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់ហើយក៏សូមអធិស្ឋានបើសិនជាមានចំណុចត្រង់ណាខ្វះខាតជួបគ្នានៅវីដេអូក្រោយទៀត